ាទីបរោះជីវិតនៅរស់បរោះនារីមានតួនាទីគ្រប់គ្នាទាំងអស់ឯតួនាទីសម្រាប់បរោះតាំងពីកំឡោះទល់មានកូនចៅពេលនៅកំឡោះរក្សាឪម៉ាយកចិត្តមើលថែកុំឲ្យមងសៅជួយមើលបងប្អូនគ្រប់គ្រងប្រដៅកុំឲ្យល្ងង់ខ្លៅត្រូវខំពុះពៀពេលមានប្រពន្ធគុណថែមមួយកងគិតម៉ែឪផងថែមទាំងភរិយាម៉ែក្មេកឪក្មេកផ្គប់គ្រប់ពេលាចេះរក្សាគ្នាទាំងបងប្អូនថ្លៃពេលមានកូនហើយប្រងើយមិនដាច់បានទោះមានប៉ុន្មានក៏ត្រូវញាប់ដៃគិតទាំងម៉ែឪទាំងប្រពន្ធថ្លៃថែមបត់ចរណៃក្នុងដៃបរោះដើម្បីជួយដល់អ្នកខាងលើនេះត្រូវគិតត្រិះរិះកុំបីចន្លោះជួយខ្លួនឯងសិនណាអ្នកកំឡោះទើបញាតទាំងអស់រស់ទីពឹងបានសែបគប់មិត្តល្អលំអជីវិតសែបគប់បាប្រមិត្តពិតនាំរំខានស្រីស្រាគ្រឿងញៀនពិតលំបាកប្រានអប់រំសន្តានបានសុខសេរីធ្វើជាគំរូដល់ល្អដល់កូនម៉ែឪបងប្អូនស្ដាប់ពាក្យសម្ដីកូនពឹងឪពុកប្រពន្ធពឹងប្ដីដោយចិត្តមេត្រីប្រណីមេត្តាកុំចម្លងរោគដល់កូនប្រពន្ធកុំដាក់ទារុណដល់ក្រុមគ្រួសារកុំភ្លេចប្រើស្រោមបើស្គន់តណ្ហាកុំនាំសោកការព្រោះអេតឲ្យសោះបើឆ្លងអេតហើយកំឡុងចុកខ្សោយមានអ្វីក៏ដោយក៏ត្រូវតែអស់អ្នកឆ្លងត្រូវស្លាប់ស្លាប់ទាំងអាប់យោឯអ្នកនៅរស់រស់ដោយកំព្រាម៉ែឪចាស់ចាស់ស្ទើរអស់ស្មារតីពេលដឹងសេចក្តីថាកូនពុំជាបន្សល់ចៅចៅឲ្យនៅកំព្រាម៉ែឪជរា